្នុងនាមយើងជាប្រជាពលរដ្ឋល្អយើងមិនចាំបាច់ថាទាល់តែឃើញប៉ូលីសបានខ្លាចទេទាល់តែឃើញប៉ូលីសបានគោរពច្បាប់ទេតើអត់ទេឲ្យតែយើងដាក់ចិត្តថាគោរពច្បាប់ខ្លួនឯងទោះបីទីណាកន្លែងណាក៏យើងនៅតែប្រកាន់ខ្ជាប់ខ្លួនឯងនឹងតែមកយល់អញ្ចឹងណាបើមនុស្សយើងរងថ្ងៃដែលឧស្សាហ៍ជួបបញ្ហាគ្រោះថ្នាក់ចរាចរណ៍រងថ្ងៃនឹងពេលខ្លះដោយហេតុថាមិនគោរពច្បាប់នឹងឯងញោមខ្លាចណាប៉ូលីសក៏ឃើញខ្លាចណាប៉ុន្តែជាក់ស្ដែងផុតទៅពីប៉ូលីសទៅអត់ខ្លាចតែពេលបើកល្បឿនលឿនជ្រុលដែលគេកំណត់ទៅទៅជាជួបឧបទ្ទវហេតុអីផ្សេងផ្សេងជួនកាលទៅក៏ប៉ះពាលដល់អ្នកដតីជួនកាលទៅក៏មានគ្រោះថ្នាក់អីផ្សេងផ្សេងហ្នឹងវាពិបាកថាដោយសារអីដោយសារយើងហ្នឹងវាលឿនជ្រុលហ្នឹងណាផ្លូវហ្នឹងវាមិនសូវស្រួលលក្ខឬក៏ទឹកអលោកក៏មិនទៅយើងជិះលឿនទៅជួនកាលវាអាចថាវាហានិភ័យសម្រាប់យើងចាំបានគេឲ្យយើងជិះប៉ុណ្ណឹងគេដាក់ផ្លាកអីចឹងទៅយើងជិះល្បឿនប៉ុណ្ណឹងទៅបានហើយប៉ុណ្ណឹងឯងអាងទៅអត់ប្រលិះលឹងពឺតយោដល់ពេលជួបគ្រោះថ្នាក់ទៅអានេះដោយសារអីដោយសារយើងនឹងអត់គោរពច្បាប់ណាមកពីមិនថាម៉េចទៅប៉ុន្តែធ្លាប់ដើរទៅស្រុកគេខ្លះដែរប៉ុន្តែឃើញទៅស្រុកគេនឹងប្រជាពលរដ្ឋគេនោះនេះទៅគេគោរពច្បាប់ល្អណាស់ញោមតបីកន្លែងនឹងវាអត់មានណែកាមេរ៉ាចាប់ម៉េចបែបម៉េចក៏ប៉ុន្តែគេនៅតែផ្ដាល់តម្លៃគេនៅតែគោរពច្បាប់អញ្ចឹងយល់មែនណាអឺតបីបើកឡានក្នុងស្រុកក្នុងភូមិនឹងក៏ដែរគេដាក់កំណត់បណ្ណាគឺគាត់ត្រូវតែបើកប៉ុណ្ណឹងណានេះហាមបត់គឺมันអាចបាត់បានតែមែនទេអីទេដូចអត់មានប៉លិសអត់មានគេថាចេះចោះថាអត់ទេគឺគាត់ត្រូវដាក់ចិត្តដាក់កាយខ្លួនឯងថាគឺមិនត្មងណាអឺអានេះចេញពីចិត្តអត់មានខ្លាចណាណាអត់មានការបង្ខិតបង្ខំពីណាណាទេគឺថាគាត់គោរពដោយចេញពីចិត្តទោះបីមានមនុស្សមិនមានមនុស្សហ្នឹងក៏គាត់ត្រូវតែ follow តាមគេនឹងតែម្ដងអញ្ចឹងណាខ្ញុំហើយនឹងនិយាយពីរឿងអ្នកគោរពច្បាប់ប៉ុណ្ណេះញាតិញោមយើងរងថ្ងៃក៏ចង់ដែរច្បាប់ហ្នឹងគេមានន័យតាគេថាកុំបាក់លឿនពេកផ្លូវហ្នឹងគេឲ្យបើកល្មមទៅបានហើយត្រឹម70គីឡូម៉ែត្រក្នុង1ម៉ោងអីចឹងបើណាឯងពឺតយកលើសហ្នឹងអាហ្នឹងវាអាចជាហានិភ័យសម្រាប់យើងដែរប៉ុណ្ណេះដូចជាឃើញផ្លូវល្បឿនលឿនឲ្យយើងពេលខ្លះគេដាក់កំណត់ដែរតាញោមព្រោះឃើញយើងបើកលឿនពេកអាងតែផ្លូវស្រួលពេលខ្លះលិញពឺតយកអញ្ចឹងពេលអញ្ចឹងទប់ប្រាំងមិនតាន់វាអាចអញ្ចឹងដែរអញ្ចឹងបានតែគេដាក់អញ្ចឹងដែរ120ដល់120អញ្ចឹងទៅ130ដល់130អញ្ចឹងទៅណាញោមជាការទប់ស្កាត់កុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ឲ្យច្រើនអញ្ចឹងណានេះវាអាចតែមកពីយើងអញ្ចឹងដែរណាញោមណាមកពីយើងឡានគេល្អបើកលឿនទៅមិនសូវញ័រប្រហែលនេះឯងមិនសូវល្អបើកលឿនទៅវវហ្នឹងរេលិចរេកើតហ្នឹងមានបញ្ហាអញ្ចឹងអ្វីអ្វីហ្នឹងវាស្ដែងចេញពីយើងគ្រប់គ្នាចេះគោរពចេះឲ្យតម្លៃទៅកាន់អ្នកដតីអញ្ចឹងទៅយើងក៏មិនថាមិនចែងអីទេណាហើយឡានយើងឲ្យដឹងឡានយើងផ្លូវយើងឲ្យដឹងផ្លូវយើងទៅអ្នកកុំទៅចង់វាចង់ចែងអីហ្នឹងអត់ល្អទេណាសម័យនេះសម័យ Facebook ខ្ញុំថាធ្វើមស្រួលហ្នឹងគេថតបង្ខោះឲ្យពេញហ្នឹងឥឡូវហ្នឹងខ្មាស់គេណាអញ្ចឹងក្នុងនាមយើងជាពលរដ្ឋល្អក្នុងនាមយើងជាពុទ្ធបរិស័ទល្អកុំអីណាខ្ញុំណាធ្វើឲ្យតែល្អទៅគឺខ្លាចជំនួសល្អមួយផ្នែកក្នុងសង្គមបាត់ទៅហើយហ្នឹងអាហ្នឹងសម្រាប់យើងណាចេះគោរពច្បាប់ទាំងអស់គ្នាទៅនឹងខ្លាចទៅជាមនុស្សល្អក្នុងសង្គម
អានេះកុំរស់នៅក្នុងសង្គមគេឯងដែលផ្នែកឮតែគេស្អប់ឮតែគេមិនចូលចិត្តចេះមួយចូលមួយហ្នឹងអត់ល្អទេណាញោមណាហើយវាប៉ះពាល់ដល់តម្លៃក្នុងនាមយើងជាអ្នកគោរពកាន់ពុទ្ធសាសនានេះអូយស្រុកខ្មែរអ្នកកាន់ពុទ្ធសាសនា 95% តែកលេចមកមើលចិត្តគំនិតរបស់ពួកគាត់ហ្នឹងដូចមិនសូវណែស្រឡាញ់ចូលចិត្តអំពើល្អសោះបើកបោអីមិនសូវគោរពច្បាប់ចេះមួយជាមួយនេះវាខុសនឹងទៅទៀតញោមមែនទេឲ្យគេបន្ទោសថាពុទ្ធសាសនាហ្នឹងមិនល្អអញ្ចឹងចោះនឹងទៅទៀតញោមមែនទេអញ្ចឹងបានថាអឺវៃវៃវាស្ដែងចេញពីយើងសម្បីនៅក្នុងពធហ្នឹងណែនាំអបរំដល់យើងគ្រប់គ្នាឲ្យចេះស្រឡាញ់អំពើល្អសេចក្តីល្អសម្រាប់ខ្លួនឯងក៏ដែរក៏ប៉ុន្តែអ្វីៗវាអាស្រ័យទៅលើយើងណាប្តីពធអីចឹងថាភាពលើកឡើងរងថ្ងៃហ្នឹងបានត្រឹមតែប្រាបានត្រឹមតែបញ្យលបានត្រឹមតែណែនាំទៅកាន់ញាតិញោមតែប៉ុណ្្នឹងទេញោមមែនទេអឺតែញោមមកកុំធ្វើបាបអើយញោមមែនទេអឺកុំប្រព្រឹត្តអាក្រក់កុំទៅភូតភរកុហកបោកប្រាស់គេអត់ល្អទេបាបចេះចុះអីចឹងទៅប៉ុន្តែញោមគ្រាន់តែលឺប៉ុន្តែញោមមិនខ្វល់ញោមនៅតែប្រព្រឹត្តអានឹងវានៅតែយើងនឹងជាមនុស្សមិនល្អតដែលញោមមែនទេអញ្ចឹងបានថាអ្វីអ្វីវាតកតងនឹងយើងជាសម័យខ្លួនណាណាត្រូវគោរពប្រតិបត្តិយ៉ាងម៉េចបែបម៉េចនៅពេលដែលលឺហើយណាដឹងហើយយើងត្រូវចេះគោរពប្រតិបត្តិអានឹងទៅជារឿងប្របីណាញោមណាទៅជារឿងប្របី